យើងអឺចាក់ខ្លួនឯងរហូតរឿងហ្នឹងកើតម្ដងឯងប៉ុន្តែយើងមកដេកកើតទុកចាក់ខ្លួនឯងរហូតប៉ុន្តែនិយាយចឹងថាឲ្យលះចឹងពីស្រួលទេប៉ុន្តែដល់ពេលអនុវត្តចាស់ស្អីវាពិបាកប៉ុន្តែចឹងមានតែកម្លាំងសតិដឹងថាអឺអញគិតថយក្រោយហើយកម្លាំងបញ្ញាពន្យល់ថាឥឡូវរឿងហ្នឹងហើយហើយបើទោះជាយើងពិបាកចិត្តកើតទុកក៏យើងកែវាមិនបានដែរចឹងហើយហើយចាស់ចាត់ទុកថាផលបាបចាស់ទៅចាស់រឿងបានកន្លងផុតទៅហើយអនិច្ចំកុំយកវានាំឲ្យកើតទុកសៅមងនឹកដល់អារម្មណ៍ណាដែលនាំឲ្យជ្រះថ្លាវិញធ្វើទានធ្វើបុណ្យធ្វើកុសលបើថាយើងមិនមានបាបចាស់ច្រើនណាធ្វើបុណ្យឲ្យច្រើនណាបាបចាស់ហ្នឹងវាគង់តែបានបុណ្យថ្មីជួយខ្លះដូចសម្លប្រៃអញ្ចឹងយើងចាក់ទឹកថែមទៅវាបានសាបវិញមកប៉ុន្តែប្រៃវានៅតែប្រៃហ្នឹងមិនគ្រាន់តែវាបានទឹកសាបទៅវាមិនសូវប្រៃខ្លាំងនឹងបុណ្យថ្មីជួយទៅក៏យើងវាមិនសូវកើតទុកខ្លាំងដែរអនុមោទនា។